សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Rad TV Channel មកពីហើយបងប្អូនសុខសប្បាយទេថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទៀតបាទរបៀបប្រើកាមេរ៉ា Youcam បាទកាលមុនគឺវីដេអូមុនគឺយើងរបៀបប្រើកាមេរ៉ា Youcam អញ្ចឹងថ្ងៃនេះយើងប្រើកាមេរ៉ា Youcam អញ្ចឹងបងប្អូនប្រកបជាប្លែកទេកាមេរ៉ា Youcam នោះយ៉ាងម៉េចដោយសារតែបាទតោះយើងទៅតាមដានបងប្អូនគ្នាចឹងយើងបើក Youcam មកបាទនេះគឺវាចេញទៅរូបបែបនេះគឺ Youcam បងប្អូននេះអានេះគឺវា record តែម្ដងបាទ record តែម្ដងពេលនេះយើងដាក់ទៅលើ desktop តែ desktop វាលោតទៅប៉ុណ្នេះឲ្យទៅចាំមកផ្លែតបងប្អូនបាទនេះអញ្ចឹងជប់គឺសក់ស្អាតទីសុំបងថ្ងៃនេះខ្ញុំមកបាទនេះបងប្អូនអញ្ចឹងកាមេរ៉ា Youcam គឺវាចេញអញ្ចឹងបាទនេះបាទអញ្ចឹងប្រងទី1បាទនេះប្រងទី1បងប្អូនប្រងទី1គឺយើង set នេះជប់ខ្ញុំប្រាប់កន្លែងនេះសិនបាទកន្លែងទីនេះយើងថត desktop វាដូចជាកាមេរ៉ា Youcam ចឹងដែរគាត់ថាវាមានចំណុចពិសេសជាងកាមេរ៉ា Youcam បាទវាមានចំណុចពិសេសមែនទែនអញ្ចឹងអានេះគឺថតទៅ computer បាទ desktop អានេះគឺ record បាទបងប្អូនគឺ record ជា video ណាបាទបាទនេះជាថតមកប៉ុស្ដូចបងប្អូនថតរូបចឹងបាទនេះ sketch shot នេះចឹងបងប្អូនថតមកប៉ុស្បាទសម្រាប់វាបាទអញ្ចឹងបន្ទាប់មកនេះទី1នេះគឺវាដាក់នេះ config the Youcam setting ចឹងបងប្អូនចុចមកបាទអានេះគឺ record ណាបងប្អូននេះវាដូចគ្នាទេ record ចឹងកន្លែងនេះនេះកន្លែងនេះគឺយើងដាក់វីដេអូនៅលើ desktop អញ្ចឹងកន្លែងនេះវាមានពាក្យ best better good អញ្ចឹងខ្ញុំយកពាក្យ best ណាបងប្អូនអានេះខ្សែវាបាទទំហំខ្សែវាអញ្ចឹងខ្ញុំ recommend យកខ្សែនេះ640និង80បាទនេះបងប្អូនបាទអញ្ចឹងអានេះវាមានAVI ហើយនិង WV អញ្ចឹងយើងយក WV ទៅដោយសារតែវីដេអូយើងគឺយក WV ទៅបាទហើយយើងយកកាត់តជាមួយនឹងសេរីរយៈដូចគ្នាបាទអញ្ចឹងហើយកន្លែងនេះនេះវាធ្វើឲ្យរូបច្រាស់បដោយបាទគឺវាទៅឆ្វេងទៅស្ដាំនេះទៅច្រាស់បាទគឺបងប្អូននេះច្រាស់អញ្ចឹងគឺវាស្រួលប្រើមែនទេបាទអញ្ចឹងយើងទៅមកផ្នែកទៀតបាទនេះបងប្អូនអានេះជាឲ្យវាធំមក screen ធំមកបងប្អូនណាអានេះបរិយាធំបាទអានេះ record បាទបងប្អូននេះចឹងបងប្អូនrecord អញ្ចឹងអានេះនាទីវាអានេះថ្ងៃខែវាបាទបងប្អូនពីម៉ោងម៉ានដល់ម៉ោងម៉ានហើយអានេះម៉ាននាទីយើងចង់ថតគឺវានៅនេះបាទបងប្អូនអានេះសម្រាប់ទូបាទបងប្អូនអញ្ចឹងកន្លែងនេះវាសម្រាប់ទូបាទនេះបងប្អូនឃើញទេបងប្អូនគូវាទៅណាគឺវាពិសេសជាង Youcam បាទបងប្អូនគឺវាពិសេសចឹងវាមានប្រងវាច្រើនបាទនេះណាគឺយកមកដាក់មកណាបាទគឺវាពិសេសជាង Youcam បាទនេះដូចគ្នាបាទនេះគឺនៅកន្លែងវាដូចគ្នាទេបាទអញ្ចឹងយើងដឹកវាសិនមកទៅមកគឺវា
យក clear all ណាបងប្អូននេះទៀតថាយើងលុបចេញអស់ពេលយើងគូហើយយើងលុបវាមកបាទនេះ visa នេះពីដែលយើងឧទាហរណ៍ថាយើងដាក់យន្តហោះនៅណាមួយឬក៏ការអីថាបាទនេះ Youcam នេះបងប្អូនបាទនេះយើងដាក់រូបអីតាមចំណងចិត្តទៅណានេះខិតអីមានបាទនេះហើយបន្ទាប់មកយើងយកពាក្យលុបនេះទៅបាទពាក្យ clear នេះទៅអស់នេះបាទអានេះគឺមកចូលម្ដងនេះចឹងអានេះគឺសេរីពលឺសេរីអីណាបងប្អូននេះ price នេះអីហ្នឹងហ្នឹងវាសេរីពលឺសេរីអីឲ្យវាហ្នឹងណាបងប្អូននេះបាទអានេះគឺឡើយអានេះគឺសម្រាប់សេរីដែរសេរីវាដូចគ្នាបាទចឹងខ្ញុំនិយាយទ្រឹស្ដីបាទបងប្អូនបាទអានេះសម្រាប់ការថតពីថតនេះយើងដាក់អូតូបាទដែរអានេះសម្រាប់រួមបាទបងប្អូននេះចង់រួមទៅឆ្វេងទៅស្ដាំអីអានេះបងប្អូនតែសេចតែបងប្អូនទេណាបាទនេះបាទអានេះសម្រាប់ចាំណាវាដូចជាអស់ហើយបងប្អូនបាទដូចជាអស់បាទចឹងកន្លែងនេះមួយទៀតបាទខ្ញុំអត់តបានប្រាំកន្លែងនេះគឺមានរូបភាពច្រើនណាស់បងប្អូននេះរូបភាពច្រើនណាស់ចឹងយើងដាក់មកយើងដាក់អីគេខ្លះសេះទៅបងប្អូនឃើញវាលោតមកចឹងពេលដែលយើងនិយាយណាសុំទោសបងប្អូនវាលោតមកបាទមិនវាលោតបាទកន្លែងនេះគឺយើងដាក់ជាចាបជាអីនេះឃើញទេពេលវារត់ដែរចឹងវាមានពិសេសជាង Youcam បាទបងប្អូនគឺពិសេសមែនតើបាទនេះយើងដាក់ជារូបភាពយើងដាក់ជាអីណាដែលឃើញទេបងប្អូននេះចឹងវាស្រួលមែនតើវាស្រួលប្រើបាទបងប្អូនចឹងអានេះគឺយើងចង់ដាក់រូបទៅលើវីដេអូអីនេះចាំមើលដាក់ទៅវាចេញទេវាចេញមកបាទនេះវាចេញរូបវាចេញអីនៅក្នុងហ្នឹងណាបងប្អូនបាទនេះគឺយើងចង់ដាក់អីក៏បានដែរបាទសម្រាប់អានេះគឺយើងចង់ដាក់វីដេអូរបស់យើងនេះឃើញទេបងប្អូននេះឃើញខ្ញុំនេះគេពុំទូចឹងណាបងប្អូនគឺវាពិសេសមែនតើហើយសម្រាប់បងប្អូនធ្វើវីដេអូនៅក្នុង YouTube បាទនេះឃើញទេគឺល្អមែនតើអញ្ចឹងនេះឃើញទេកន្លែងនេះវាចេញរូបភាព2 3បាទគឺវាស្រួលបាទនេះឃើញទេបងប្អូននេះអញ្ចឹងនេះកន្លែងនេះទៀតបាទនេះឃើញទេវាមានវីដេអូជាច្រើននៅក្នុងនោះមែនតើបាទនេះអានេះគឺទាំងអស់បាទឃើញទេទាំងអស់អញ្ចឹងយើងយកមកកាត់តនិយាយអីនៅក្នុងនោះណាបងប្អូនបាទដូចអានេះគឺយើងចង់និយាយអីនៅក្នុងនេះបងប្អូននេះគឺមានមនុស្សមានអីនៅក្នុងនោះអញ្ចឹងវាស្រួលមែនតើអានេះដូចជាយើងឡើងសន្ទរកថាគេយកយើងទៅសន្ទរកថាអីចឹងណាបងប្អូនបាទគឺល្អមែនតើពេលដែលបងប្អូនថតពេលដែលបងប្អូនប្រើ Youcam នេះទៅគឺល្អមែនតើបាទនេះបាទនេះបងប្អូននេះឃើញទេចឹងបងប្អូនអាចចូលមកមើលបានគឺល្អមែនតើបាទរបៀបដាក់ជាកែវជាអីនេះគឺភាគច្រើននេះគឺ design ហ្នឹងចឹងតែបងប្អូនបាទហើយក៏អរគុណច្រើនមានតែប៉ុណ្្នឹងទេ
មានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់បងប្អូនដែលតាមដាននៅ Rad TV Channel បាទហើយបងប្អូនណាចូលជួយ Subscribe សូមជួយ Subscribe នៅ Channel យើងខ្ញុំផងដើម្បីទទួលបានចំណេះដឹងថ្មីៗបាទហើយក៏ជូនពរបងប្អូននៅក្នុងប្រទេសកម្ពុជាយើងបាទជួបតែសំណាងល្អនិងសុខភាពទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនៈកំបីគ្លៀងគ្លាតឡើយបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទ